bà số đấy bằng bốn ngọc khía và sọc bài tếថ្ងៃនេះបាទសម្រាប់ខ្ញុំសក់ស្បាយធម្មតាទេបងប្អូនបាទអូខេ alright អញ្ចឹងកន្លែងនេះគឺខ្ញុំចង់ចែករំលែកបងប្អូនមានសំណងប្រយោគ2បាទសំណងប្រយោគ2ដែលខ្ញុំនឹងចែករំលែកបងប្អូនក្នុងពេលនេះក្នុងសំណងប្រយោគទី1គឺយើងនិយាយថា to accuse somebody of something to accuse somebody of something ចោទប្រកាន់នរណាម្នាក់ពីបទអ្វីមួយចោទប្រកាន់នរណាម្នាក់ពីបទអ្វីមួយ to accuse somebody of something okay អញ្ចឹងគឺនេះគឺជា structure របស់វា okay so I have some example អញ្ចឹងខ្ញុំមានឧទាហរណ៍មួយចំនួនខ្ញុំចែកបងប្អូនអញ្ចឹងយើងមើលឧទាហរណ៍ទី1 my neighbor accused me of thief my neighbor accused me of thief thief កន្លែងនេះគឺចោលបងប្អូន thief កន្លែងនេះណា thief កន្លែងនេះគឺចោលបើសិនតែយើងចង់ដូរចោលនេះទៅជាតម្រង plural គឺយើង change f នេះទៅជា ves បាទ thief ណាបាទអញ្ចឹងគឺចោលច្រើនអញ្ចឹងកន្លែងនេះគឺគេចង់និយាយថាអ្នកចិត្តខាងរបស់ខ្ញុំចោទប្រកាន់ខ្ញុំពីបទចោលលួចបាទណាពីបទចោលលួច my neighbor accused me of thief okay alright so អញ្ចឹងសំណងប្រយោគទី1ដែលខ្ញុំចង់ចែករំលែកបងប្អូននោះគឺ to disown somebody to disown somebody កាត់ការនរណាម្នាក់ចោលកាត់ការនរណាម្នាក់ចោលអញ្ចឹងបើយើងចង់និយាយថាកាត់ការនរណាម្នាក់ចោលគឺបងប្អូនប្រើពាក្យ disown okay so now I have some example ខ្ញុំមានឧទាហរណ៍មួយចំនួនចង់ចែកបងប្អូនឧទាហរណ៍របស់ខ្ញុំទី1នោះគឺ my parents disown me my parents disown me ឪពុកម្ដាយរបស់ខ្ញុំបានកាត់ការខ្ញុំហើយម្ដាយឪពុករបស់ខ្ញុំបានកាត់ការខ្ញុំហើយ alright ឬក៏បោះបង់ខ្ញុំហើយអូខេចឹងយើងឧទាហរណ៍ទី2ឧទាហរណ៍ទី2នេះគឺយើងមើលទៅដូចស្តៀងគ្នាប៉ុន្តែខ្ញុំប្រើតម្រង present perfect បងប្អូនបន្ទាប់ពីកិរិយាសព្ទ have ឬក៏ has មកគឺយើងមានកិរិយាសព្ទខ្ទង់ទី3 My parents have disowned me for 10 years My parents have disowned me for 10 years ឪពុកម្ដាយរបស់ខ្ញុំបានកាត់កាលខ្ញុំចោលអស់រយៈពេល10ឆ្នាំហើយអញ្ចឹងពាក្យ for នេះគឺយើងមិនមែនប្រើសម្រាប់ទេគឺយើងប្រើតាក់ទងនឹង periods of the time យើងប្រើរយៈពេលវេលាក្នុងថេរវេលាណាអញ្ចឹងមានន័យថារយៈពេល10ឆ្នាំហើយ My parents have disowned me for 10 years okay យើងឧទាហរណ៍មួយទៀតក្នុងនេះខ្ញុំប្រើតម្រង present past perfect ឥឡូវខ្ញុំប្រើ present perfect រីឯក្រោមនេះខ្ញុំប្រើ past perfect បន្ទាប់ពីកិរិយាសព្ទ had មកគឺយើងមើល verb ខ្ទង់ទី3 My parents have disowned me for 10 years អញ្ចឹងខ្ញុំប្រើ 10 years បានកាត់ការខ្ញុំចោលរយៈពេល10ឆ្នាំហើយបាទអញ្ចឹងទី2ឧទាហរណ៍ទី2និងទី3នេះគឺយើងមើលទៅរៀងស្តៀងគ្នាបាទគាត់ថាមួយជា present perfect មួយទៀត past perfect ឥឡូវយើងមើលមួយទៀត The parents disown the children The parents disown the children នេះគឺសំដៅដល់កូនបាទបើសិនជាកូនម្នាក់យើងប្រើពាក្យ child តែបើសិនជាកូនច្រើនយើងប្រើពាក្យ children អូខេឪពុកម្ដាយរបស់ខ្ញុំឪពុកម្ដាយបានកាត់កាលកូនរបស់ពួកគេចោលហើយឪពុកម្ដាយបានកាត់កាលកូនរបស់ពួកគេចោលហើយអូខេអញ្ចឹងគឺ the parent disown the children okay alright អញ្ចឹងខ្ញុំមានសំណង់ប្រយោគបន្តទៀតចែកជូនបងប្អូនកន្លែងនេះគឺខ្ញុំប្រើខុសពីឥឡូវដែលយើងដាក់ somebody as ចុចឬក៏ point B នេះគឺមានន័យថា somebody okay somebody is disowned somebody is owned តើមកមាន verb ហើយតើមកមានកិរិយាសព្ទខ្ទង់ទី3មានន័យថាយើងប្រើថាម៉េចទៅនរណាម្នាក់ត្រូវបានគេកាត់ការចោលអញ្ចឹងបើយើងប្រើតម្រង passive គឺយើងប្រើថានរណាម្នាក់ដែលត្រូវបានគេកាត់ចោលOkay I have some example
ជាមូលដ្ឋានទី1 I am disowned by my parents I am disowned by my parents ខ្ញុំត្រូវបានកាត់ការចោលដោយឪពុកម្ដាយរបស់ខ្ញុំត្រូវបានកាត់ការចោលដោយឪពុកម្ដាយរបស់ខ្ញុំអញ្ចឹងយើងមើលពាក្យ by កន្លែងនេះមានន័យថាយើងសំដៅទៅលើ agency មួយដែលយើងសំដៅទៅលើនរណាម្នាក់ដែលយើងស្គាល់ច្បាស់មានន័យថា clear ណាយើងស្គាល់នរណាច្បាស់គឺយើងប្រើ by តែបើយើងអត់ស្គាល់ច្បាស់ទេយើងមិនប្រើទេហ្នឹងណានៅក្នុងទម្រង់ passive ឧទាហរណ៍ទី2បងប្អូន She is disowned by her boss She is disowned by her boss អូខេអញ្ចឹងនាងត្រូវបានកាត់ការចោលដោយច្បាយរបស់នាងត្រូវបានកាត់ការចោលដោយច្បាយរបស់នាងអញ្ចឹងកន្លែងនេះយើងប្រើ by ដែរអញ្ចឹងណាដោយសារតែនាងហ្នឹងគាត់ស្គាល់ច្បាយរបស់នាងហ្នឹងច្បាស់អូខេឧទាហរណ៍ទី3ចុងក្រោយបងប្អូនបាទ He is disowned by his mother He is disowned by his mother អូខេ mother កន្លែងនេះគឺយើងស្ដាប់ដល់ parent ម្ដាយពុករបស់យើងណាគាត់ត្រូវបានកាត់ការចោលដោយម្ដាយពុកដោយម្ដាយរបស់គាត់ត្រូវបានកាត់ការចោលដោយម្ដាយរបស់គាត់អូខេចឹងខ្ញុំមានសំណងប្រយោគ2ហ្នឹងតកតទៅនឹងការកាត់ការចោលឬក៏បោះបង់កូនចោលបាទបោះបង់កូនចោលអញ្ចឹងសរុបឲ្យខ្លីមកទី1 to disown somebody កាត់ការនរណាម្នាក់ចោលបងប្អូនមើលឧទាហរណ៍ខ្ញុំទៅបងប្អូនអាចឧទាហរណ៍ផ្សេងក្រៅពីខ្ញុំយកទៅរៀនបង្កើតបន្ថែមកុំឲ្យ copy តាមខ្ញុំណាបាទសំណងប្រយោគទី2គឺខ្ញុំប្រើ somebody is disowned ណា somebody is owned មានន័យថាខ្ញុំប្រើទម្រង់ passive នរណាម្នាក់ដែលត្រូវបានគេកាត់ការចោលបាទជាទម្រង់ passive បងប្អូនបាទអញ្ចឹងខ្ញុំមានឧទាហរណ៍3ហ្នឹងដែលសម្រាប់ឲ្យបងប្អូនបានជាគំនិតក៏ដូចជាបានជាចំណេះដឹងអូខេអញ្ចឹងមានតែប៉ុណ្្នឹងទេបងប្អូនតកតទៅនឹងសំណងប្រយោគ2ហ្នឹងខ្ញុំចែកម្លែកបងប្អូនប៉ុណ្ណឹងអញ្ចឹងបើសិនជាបងប្អូនចង់ដឹងបន្ថែមចង់ឲ្យខ្ញុំបរៀនតកតសំណងប្រយោគបន្ថែមទៀតបងប្អូនចូល comment នៅក្នុង channel របស់ណា channel របស់ខ្ញុំទៅអូខេខ្ញុំនឹងមានកម្លាំងចិត្តបង្រៀនបន្ថែមអញ្ចឹងណាបាទអូខេអញ្ចឹងមានតែប៉ុណ្្នឹងទេតកតសំណងប្រយោគថ្ងៃនេះ2នេះសង្ឃឹមថាបងប្អូនបានជាចំណេះដឹងបានជាគតិរៀនសូត្រទាំងអស់គ្នាអូខេ so now goodbye and see you next video bye bye